លោកស្រីបណ្ឌិតអុកម៉ាលីអគ្គហិរញ្ញិកកាកបាទក្រហមកម្ពុជានៅរសៀលថ្ងៃទី31ខែឧសភាឆ្នាំ2024បាននាំយកតីវត្ថុរបស់សម្ដេចកតិប្រិតបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាប្រកេនថ្វាយសម្ដេចព្រះមហាសុមេធាធិបតីនុនង៉ែតសម្ដេចព្រះសង្ឃនាយកនៃព្រះរាជាណាចក្រកម្ពុជាព្រះចៅអធិការវត្តបទុមវតីរាជវរារាមដែលកំពុងអាពាធលោកស្រីបណ្ឌិតអុកម៉ាលីបានថ្លែងឲ្យដឹងថាតីវត្ថុប្រគេនថ្វាយសម្ដេចព្រះមហាសុមេធាធិបតីនុនង៉ែតរួមមានទឹកត្រចៀកកាំមួយកន្ត្រកធំភេសជ្ជៈអ៊ីនស៊ូមួយកន្ត្រកធំនិងមួយកែសផ្លែប៉ោមមួយកន្ត្រកនិងមួយកែសធំត្រីងៀតមួយកន្ត្រកអង្គ50គីឡូក្រាមនិងថវិកាមួយចំនួនក្នុងនោះសម្ដេចព្រះមហាសុមេធាធិបតីនុនង៉ែតបានមានព្រះពុទ្ធដីកាថ្លែងអំណរគុណនិងកោតសរសើរចំពោះសម្ដេចតេជោហ៊ុនសែននិងសម្ដេចកតិប្រិតបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនដែលបន្តយកចិត្តទុកដាក់គ្រប់ពេលវេលាទន្ទឹមនឹងនោះសម្ដេចព្រះមហាសុមេធាធិបតីនុនង៉ែតបានជូនពរសព្វសាធុការដល់សម្ដេចតេជោហ៊ុនសែននិងសម្ដេចកតិប្រិតបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនព្រមទាំងបត្រីធីតានិងចៅចៅសូមជួបប្រទះនឹងពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈនិងពលៈកុំបីឃ្លៀងឃ្លាតឡើយជាមួយគ្នានោះសម្ដេចព្រះមហាសុមេធាធិបតីនុនង៉ែតបានឧទ្ទិសមហាកុសលផលបុណ្យជូនចំពោះវិញ្ញាណក្ខន្ធលោកមហាឧបាសកលិនគ្រីនិងអ្នកអង្គាប្រិតមហាឧបាសិកាធម្មញ្ញវិវត្តនាបុនសៀងលីដែលជាបិតាមេដាបង្កើតរបស់សម្ដេចកតិប្រិតបណ្ឌិតប៊ុនរ៉ានីព្រមទាំងវិញ្ញាណក្ខន្ធអ្នកអង្គាមហាភក្តីសពបរិស័កភគីធិបតីហ៊ុននាងនិងលោកយាយមហាឧបាសិកាឌីពុកដែលជាបិតាមេដាបង្កើតរបស់សម្ដេចតេជោហ៊ុនសែនសម្ដេចឧត្តមទេពញានហ៊ុនណេងនិងលោកជំទាវមហាសទ្ធាភិរិយធម្មសិរិរតអគ្គមហាឧបាសិកាពុទ្ធសាសនបឋមប៊ុនសុថាហៅប៊ុនសាមហឹង